យើងមកថតបទចម្រៀងចូលឆ្នាំខ្មែរ Yes. យើងថតដោយកូនខ្មែរយើងថតបទចម្រៀងចូលឆ្នាំខ្មែរសម្រាប់ថ្ងៃចូលឆ្នាំខ្មែរ ខ្មែរអរគុណខ្មែរ 3 3 3ខ្ញុំមិនគេដាក់ទឹកអើ របៀបថាជាតិខ្លាញ់ដែលនៅលើនំប៉័ងរបស់យើងហ្នឹងធ្វើឲ្យនំប៉័ងបង្កើតរសជាតិឆ្ងាញ់ ជួយសិល្បៈខុសខ្មែរ ត1 2 3ខាតត1 2 3 action ត បាទជម្រាបសួរសួស្តីស្វាគមន៍មកកាន់ vlog របស់ខ្ញុំសូមរីករាយទស្សនានៅការថត MV ថ្ងៃដំបូងសម្រាប់ផលិតកម្ម Sunday ផងដែរបាទរីករាយទស្សនាដូចតទៅ បាទស្រីខ្មែរតែងខ្លួនហើយ អូយស្រីខ្មែរនេះស្ត្រីខ្មែរគេឡើងនៅទីខ្មែរ ទី boy Cambodia ស្អីណាស្អីណា OK ឥឡូវនេះអ៊ំគាត់មកវត្តហើយគាត់រៀងស្វឹងតិចតិច បងមកកំប៉ុងហើយ រៀងស្វឹងតិចតិច កូនស្រីកូនកូនភាសា នេះចៅផងផង នេះអឺ ក្មួយក្មួយ មួយរបស់គាត់ចាសាក់ជុំទៅពួកខ្ញុំមកដូចគ្នាមកខុសគ្នាទាំងអស់ កូនណា នេះហើយចាំមើល អូយយកវិញយកវិញយកវិញអចែកនំកុមារាកុមារី អូតំណ យើងបានហូបអី ជួយធ្វើយកម្ដងហើយមែន ណ៎ អឺអត់ខ្លួនឯងគេណាអឺអត់ទេ ខ្ញុំលើកណាដែរនេះ ឲ្យគេឲ្យចំតាម អូក្លៀនខ្លាំងហ៎អូយតែមែនតើបងគេជួលឲ្យ review ហី 5លើ10 នំនេះមានរសជាតិស្អីនេះល្អល្អតែឆ្ងាញ់ ខ្ញុំមិនគេដាក់ទឹកអើ របៀបថាជាតិខ្លាញ់ដែលនៅលើនំប៉័ងរបស់យើងហ្នឹងធ្វើឲ្យនំប៉័ងបង្កើតរសជាតិឆ្ងាញ់ ជួយសិល្បៈខុសខ្មែរ ត1 2 3ខាតត1 2 3 action ត តែនិយាយមួយថ្ងៃមកតន់ថត សម្រាប់នំប៉័ងនេះគឺបាន sponsor មកពីអាយដាមគាត់ធ្វើការ sponsor នំមកកាន់ក្រុមយើងខ្ញុំដែលធ្វើការថត MV ថ្ងៃដំបូងដែលពួកយើងទាំងអស់គ្នាបានសហការគ្នាយ៉ាងមុតមម ថ្ងៃដំបូងនៅរៀងដិតតិចមក ថ្ងៃដំបូងអឺ ថ្ងៃដំបូង ថ្ងៃដំបូងយើងណាត់គ្នាថតម៉ោង9 តែនៅមកថ្ងៃនេះឡើយ ឥឡូវម៉ោង10កន្លះហើយ ចា បានថតហើយ តមកថតទេតាមរៀប គេអត់ ខ្លួន រៀប ហើយ ទេ តែឥឡូវចេះទៀត បន្តឥឡូវយើងធ្វើការរៀបចំខ្លួនហើយខ្ញុំក៏អត់ដឹងធ្វើអីដែរ ញ៉ាំត បាទហើយវគ្គនេះអត់មានគេថតអីអាហ្នឹងខ្ញុំដើរថតខ្លួនឯងអញ្ចឹងណាចេះដើរថតស្ញាញ់ពេញនឹងបវលខ្លួនចលចលបាទហើយដល់កន្លែងនេះគេផ្អៀងផ្អងមើលកញ្ចក់មើលអីអញ្ចឹងណាគេរៀបចំខ្លួនដើម្បីចូលថតហ៎ ស្ត្រីកូនខ្មែរទាំងអស់គ្នាឥឡូវនេះយើងមកថតបទចម្រៀងចូលឆ្នាំខ្មែរ Yes. OK យើងថតដោយកូនខ្មែរយើងថតបទចម្រៀងចូលឆ្នាំខ្មែរសម្រាប់ថ្ងៃចូលឆ្នាំខ្មែរ ខ្មែរអរគុណខ្មែរ បាទហើយនេះអត់មានអីប្លែកទេគឺមានតែដើរចុះដើរឡើងឆែងកប៉ៅតិចតួចលាដៃបាយបាយអីអញ្ចឹងហើយដើរទៅវិញឯងនេះរបៀបថាដើរចុះដើរឡើងនៅលើវាលស្រែកន្លែងខំដើមថ្នោតអីចឹងណាដើរទៅហើយឥឡូវដើរមកវិញទៀតចឹងទៅហ្នឹងហើយដើរម្លងទូរស័ព្ទហ្នឹងឥឡូវនេះខ្ញុំរៀបចំដើរចេញទៅខាងកន្លែងថតវិញបាទបន្ទាប់ពីហ្នឹងទៀតគឺខ្ញុំចាប់ផ្ដើម កោះដាស់មកកំប៉ុងទៅព្រោះមានអារម្មណ៍ថាងុយដេកអីចឹងណា បងតាមញ៉ាំពីរតា អញ្ចឹងកោះឲ្យចាក់ចូលក្នុងទឹកកកមកនិយាយទៅទឹកវាមានពណ៌លឿងអញ្ចឹងហើយយើងធ្វើការភ្លក់មួយម៉ាត់ទៅមានអារម្មណ៍ថាបើបន្ទាប់ពីនឹងទៀតដល់ឈុតរំកែននៅក្នុងបទចម្រៀង MV របស់បងជ័យសវ៉ាតអញ្ចឹងណាប៉ុន្តែខ្ញុំអត់ចេះរំកែនទេគ្រាន់តែជាការថតនៅក្នុង MV អញ្ចឹងយើងគ្រាន់តែស្លៀកពាក់របៀបជារបាំកែនហ្នឹងទៅហើយរំយកក្បាច់តិចតួចពីរបាំកែនហ្នឹងដើម្បីបញ្ចូលក្នុងបទចម្រៀងរបស់គាត់អញ្ចឹងណាបាទអញ្ចឹងចាប់ផ្ដើមទស្សនានៅការថត MV នៅក្នុងបទចម្រៀងដូចតទៅ អាដៃណែអត់ទេម៉ែអមចង់មកបងពុន តែ ក្នុងនោះមានមហូបអត់អត់មានសោះមកទៅវិញអូយ៉ាងហ្នឹងអត់តាមគ្រូទៅអូនឯងមកធ្វើបុណ្យឬក៏ណែមកសាងបាបយើងមកទីឲ្យនិយាយអូមនិយាយកាប់និយាយនិយាយនេះបែរមកវិញ តា3 2 1លឿនមកលឿនម្នាក់ចាក់អីហ្នឹងអត់មួយមួយ បាទឥឡូវវីដេអូរបស់ខ្ញុំបានមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការចូលរួមទស្សនាក៏ដូចជាកុំភ្លេចទស្សនា MV ទាំងមូលនៅក្នុងបទចម្រៀងរបស់ផលិតកម្ម Sunday ក៏ដូចជា page របស់បងជ័យសម្បត្តិផងដែរអរគុណសូមជម្រាបលា bye bye.